បាទខ្ញុំបាទញ៉ាំសុគន្ធរួមជាមួយនឹងកញ្ញាមានខ្ញុំឈ្មោះស្រីម៉ៅបាទសូមអរគុណជម្រាបសួរដល់ទស្សនិកជនទាំងអស់ដែលតែងតែនិយមគាំទ្រក្រុមតារាតោមាននិងតារាលីមានជាទីគោរពបាទចា៎ថ្ងៃនេះគឺនឹងខ្ញុំទាំងពីរនាក់បាននាំអស់លោកអ្នករៀនរាំលេងកម្សាន្តជាមួយនឹងចង្វាក់ឆាឆាឆាបាទពិតមែនហើយចង្វាក់ឆាឆាគឺជាចង្វាក់រាំលេងកម្សាន្តសប្បាយមួយដែលចង្វាក់ឆាឆាគុំឡើងដោយចង្វាក់ទាំង8ដែលចង្វាក់ទាំង8នោះមានទៅក្រោយ4ទៅមុខ4ផងដែរចា៎ឥឡូវនេះអ្នកខ្ញុំក៏សូមបង្ហាញនៅចង្វាក់ជើងជាដំបូងសិនបាទតែមែនហើយជាមួយនឹងការបង្ហាញចង្វាក់ជើងរបស់កញ្ញាជុនស្រីម៉ៅខ្ញុំមកក៏សូមអញ្ជើញទស្សនិកជនទាំងអស់អនុវត្តនៅទ្រឹស្ដីរបស់ចង្វាក់ជិតឆាគឺយើងអាចបន្តិចបានថា1 2ឆាត់ឆាត់ឆា1 2ឆាត់ឆាត់ឆាបាទគឺពាក្យនេះហើយដែលធ្វើឲ្យអរិយស្រីនៃកញ្ញាគឺពុំមានការខន់ច្រឡំនៅចង្វាក់ជើងចា៎ឥឡូវនេះខ្ញុំក៏សូមបង្ហាញជូននៅចង្វាក់ជើងចា៎ទី1គឺយើងត្រូវបោះជើងស្ដាំមកក្រោយដោយចំនួនខ្លួនទាំងអស់គឺត្រូវទម្លាក់ទៅលើជើងស្ដាំចា៎ហើយចំណែកជើងឆ្វេងគឺយើងទុចនៅខាងមុខចា៎ចំណែកទី2យើងត្រូវទែងខ្លួននៅជើងឆ្វេងហើយទម្លាក់ទាំងអស់គឺទម្លាក់ទៅលើជើងឆ្វេងដដែលចា៎ចំណែកឯយើងបោះជើងស្ដាំទៅខាងមុខហើយជើងឆ្វេងមិនដែរតាមជើងស្ដាំ2ដងយើងរកថាឆាក់ឆាក់ឆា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 ហើយចំណែកឯចង្វាក់ទី2របស់ជើងឆាទី1គឺយើងត្រូវបោះជើងឆ្វេងទៅមុខដោយទម្ងន់ខ្លួនទាំងអស់គឺត្រូវទម្លាក់ទៅលើជើងឆ្វេងចំណែកឯខាងជើងខាងស្ដាំគឺយើងត្រូវទុចដូចជើងឆ្វេងពីដំបូងចឹងហើយចំណែកឯបន្ទាប់យើងត្រូវទេខ្លួនមកជើងស្ដាំទម្ងន់ទាំងអស់គឺនៅជើងស្ដាំចំណែកទី3គឺយើងត្រូវបោះជើងឆ្វេងទៅក្រោយដល់ជើងស្ដាំម្ដងជើងឆ្វេងយើងម្ដងពេលរកថាឆាឆាឆាដែរឆាឆាឆាចា៎មិញមិញនេះខ្ញុំបានបង្ហាញនៅច្បាក់ឆាឆាឆាឬម្ដងណាចា៎ឥឡូវសូមអញ្ជើញទស្សនាសាលនេះជាមួយនឹងខ្ញុំម្ដងទៀតចា៎ទី1យើងត្រូវបោះជើងស្ដាំមកក្រោយទម្ងន់ខ្លួនទាំងអស់គឺត្រូវទម្លាក់ទៅលើជើងស្ដាំចំណែកឯជើងឆ្វេងគឺយើងត្រូវទុចនៅខាងមុខចំណែកចំណុចទី2គឺយើងត្រូវទែងខ្លួននៅជើងឆ្វេងទម្ងន់ទាំងអស់គឺនៅលើជើងឆ្វេងហើយចំណែកឯចំណុចទី3គឺយើងត្រូវបោះជើងស្ដាំទៅមុខហើយជើងឆ្វេងត្រូវបណ្ដេញតាមជើងស្ដាំដោយរកថាឆាឆាឆាចា៎ឆាឆាឆាចំណែកឯឆាឆាឆាទី2គឺពីមុខទៅក្រោយយើងត្រូវបោះជើងឆ្វេងទៅខាងមុខទម្ងន់ខ្លួនទាំងអស់គឺត្រូវទម្លាក់នៅលើជើងឆ្វេងចា៎ហើយចំណែកឯជើងស្ដាំគឺយើងត្រូវទុចនៅខាងក្រោយចា៎ទី2គឺយើងត្រូវទែងខ្លួនមកលើជើងស្ដាំវិញចាក់ដោយទុចជើងឆ្វេងទៅខាងមុខទម្ងន់ខ្លួនទាំងអស់គឺទេដែលជើងស្ដាំម្ដងចា៎ចំណែកទី3និង4គឺយើងត្រូវបោះជើងឆ្វេងទៅក្រោយដោយជើងស្ដាំបណ្ដេញតាមជើងឆ្វេងដោយរកថាឆាឆាឆាចា៎ឆាឆាឆាបាទអំញ្ញមិញនេះអស់លោកលោកស្រីនិកញ្ញាបានទស្សនាជាមួយនឹងកញ្ញាជុំស្រីម៉ៅនៅចង្វាក់ឆាឆាបាទបើសិនជាបរោះគាត់រងនៅចង្វាក់ឆាឆានេះគឺជាមួយនឹងដងខ្លួនរបស់គាត់និងចម្រៀងជើងរបស់គាត់នោះគឺមិនខុសគ្នាអំពីខាងនារីប្រមាណទេដូច្នេះយើងធ្វើយ៉ាងណាដើម្បីឲ្យស័ក្តិសមទៅនឹងដងខ្លួនហើយចង្វាក់ភ្លេងផងដែរបាទសម្រាប់ពេលនេះខ្ញុំបាទក៏សូមលំអិតបន្ថែមអំពីលើកញ្ញាជួយស្រីមកបន្ថែមទៅពីព្រោះថាដើម្បីឲ្យទស្សនិកជនទាំងអស់កាន់តែងាយយល់បន្ថែមទៀតបាទមុនដំបូងដល់ពេលដែលយើងធ្វើការរៀបរាប់នៅចង្វាក់ឆាឆានោះមុនដំបូងឡើយយើងត្រូវទំជើងដែលជាចំណុចដំបូងនៃការចេញដំណើររបស់ចង្វាក់ឆាឆាផងដែរបាទមុននឹងយើងឈានយើងត្រូវទំជើងឲ្យទន្ទឹមគ្នាទាំងពីរហើយយើងដកជើងស្ដាំមួយទៅក្រោយនៅពេលនោះបាទទម្ងន់ខ្លួនទាំងអស់គឺទម្លាក់ទៅលើជើងស្ដាំខាងក្រោយបាទដូច្នេះជើងឆ្វេងរបស់យើងគឺយើងទុកដើម្បីឲ្យមានលំនឹងដល់ខ្លួនបាទនេះគឺជាជំហានទី1នៅពេលជំហានទី2យើងត្រូវទេជើងស្ដាំមកជើងឆ្វេងទម្ងន់ខ្លួនរបស់យើងទាំងអស់ត្រូវទម្លាក់មកលើជើងឆ្វេងបាទអាយទី3ទី4គឺយើងត្រូវឈានជើងស្ដាំទៅមុខដោយបណ្ដេញជើងឆ្វេងតាមក្រោយយើងរាប់ថាឆាត់ឆាត់ឆាដូច្នេះខ្ញុំបាទក៏សូមឈានជូនឆាតឆាតឆាតបាទនេះគឺជាចង្វាក់ឆាតឆាតឆាតដែលពីក្រោយទៅមុខ4ចង្វាក់បាទនៅ4ចង្វាក់ទៀតដូច្នេះខ្ញុំបាទក៏សូមធ្វើការបង្ហាញជូនបាទយើងក៏ឈានជើងឆ្វេងទៅមុខ
ដោយទម្ងន់ខ្លួនរបស់យើងទាំងអស់ដោយទម្លាក់ទៅលើជើងឆ្វេងចំណែកឯជើងស្ដាំគឺយើងគ្រាន់តែទុចទេបាទដើម្បីរក្សាលំនឹងដងខ្លួនរបស់យើងដូច្នេះនេះគឺជាជំហានទី1បាទជំហានទី2យើងត្រូវថយបាត់ទេចលនារបស់យើងទម្លាក់មកជើងខាងស្ដាំវិញដោយទម្ងន់ខ្លួនរបស់យើងគឺទម្លាក់ទៅលើជើងខាងស្ដាំឯជើងខាងឆ្វេងគឺគ្រាន់តែជាជន្ទល់បាក់ទុកដងខ្លួនរបស់យើងនេះគឺជាជំហានទី2បាទហើយជំហានទី3ទី4ដែលរកថាឆ្ឆាឆ្ឆានោះគឺយើងត្រូវថយជើងឆ្វេងហើយបន្តជើងស្ដាំតាមក្រោយបាទក៏សូមជឿទស្សនាឆាឆាឆាបាទនេះគឺជាចង្វាក់ឆ្ឆាឆ្ឆាដែល4មុខ4ក្រោយបាទដូច្នេះខ្ញុំបាទក៏សូមធ្វើការបង្ហាញជូនម្ដងទៀតបាទសូមអញ្ជើញទស្សនាបានជាក់ច្បាស់បាទនេះគឺជាចំណុចចាប់ដើមដំបូងគឺយើងត្រូវទៅជើងឲ្យបានជិតគ្នាបាទសូមធ្វើការឈានទាំងអស់គ្នាបាទឈានជើងស្ដាំទៅក្រោយបាទនៅពេលនោះទម្ងន់ដងខ្លួនរបស់យើងត្រូវទម្លាក់ទៅលើជើងស្ដាំហើយជើងឆ្វេងយើងទុចដើម្បីរក្សាលំនឹងដងខ្លួនរបស់យើងនៅពេលនោះយើងទេចលនារបស់យើងគឺយើងត្រូវទម្លាក់ដងខ្លួនរបស់យើងទម្ងន់ទាំងអស់ទៅលើជើងឆ្វេងបាទហើយជាបន្តទៀតនោះគឺឆាត់ឆាត់ឆាយើងត្រូវបណ្ដេញជើងបាទឈានជើងស្ដាំដើម្បីបណ្ដេញជើងឆ្វេងទៅតាមក្រោយបាទដូច្នេះក៏សូមអញ្ជើញទស្សនាឆាត់ឆាត់ឆាបាទនេះគឺជាចង្វាក់ឆាត់ឆាត់4តែថយក្រោយដូច្នេះនៅសល់4ដែលយើងពីមុខមកក្រោយវិញបាទដូច្នេះយើងត្រូវលើកជើងឆ្វេងដាក់ទៅមុខដោយទម្ងន់ខ្លួនរបស់យើងទាំងអស់ត្រូវទម្លាក់ទៅលើជើងឆ្វេងអាចជឿស្ដាប់របស់យើងត្រូវទុចដើម្បីរក្សាលំនឹងបាទនៅទីនោះយើងក៏សូមធ្វើការឈានជំហានទី2បាទដោយទេចលនាពីឆ្វេងមកស្ដាំដូច្នេះទំពុនដងខ្លួនរបស់យើងគឺត្រូវទម្លាក់មកខាងបាទស្ដាំបាទទម្លាក់មកជើងខាងស្ដាំបាទដូច្នេះរាប់ថាជំហានទី2ដូច្នេះនៅពេលដែលយើងថយឆ្ដាឆាយើងត្រូវថយជើងឆ្វេងទៅក្រោយបាទនៅពេលនោះយើងបន្តិចជើងឈប់ស្ដាំរបស់យើងតាមបន្តិចហើយយើងថយជើងឆ្វេងមួយទៀតបាទនេះគឺជាចង្វាក់ឆ្ដាឆាដែលថា1 2ឆ្ដាឆា1 2ឆ្ដាឆាបាទខ្ញុំបាទក៏ដូចជាកញ្ញាជួយផ្សេងមកបានបង្ហាញជូនអង្គលោកលោកស្រីមេកញ្ញានៅចង្វាក់ឆ្ដាឆាដែល4ចង្វាក់ពីក្រោយទៅមុខនិង4ចង្វាក់ទៀតពីមុខមកក្រោយវិញដូច្នេះខ្ញុំបាទតាំងពីអ្នកប្រសុំធ្វើការបង្ហាញនៅចង្វាក់ឆ្ដាឆាតែ3ចង្វាក់នេះទីកញ្ញាបាទជូនដល់អង្គលោកស្រីកញ្ញាបានទស្សនានៅពេលបន្តតាមដងបាទដូច្នេះក៏សូមអញ្ជើញទស្សនា1 2 3 1 2ឆាត់ឆាត់ឆា1 2ឆាត់ឆាត់ឆាបាទនេះគឺជាឆាត់ឆាត់8ចង្វាក់ប៉ុន្តែកញ្ញាជួយស្រីម៉ៅនៅវាបន្ថែមជូនទៅដល់ប្រិយមិត្តទាំងអស់ផងដែរណាឥឡូវនេះខ្ញុំក៏សូមបង្ហាញជូននៅចង្កេះវិញម្ដងចា៎ពេលហើយគឺច្បាប់ជាឆាផ្ដោតសំខាន់ជាងគេគឺទៅលើចង្កេះចាំយើងដូចជារូបនេះខ្ញុំទីតូចរលឹងអញ្ចឹងថាយើងត្រូវរំយ៉ាងម៉េចឲ្យតុនចាំថាស្អាតជាងបរិបចាំថាបញ្ញាជនគឺថាមិនទៅប៉ិនកាច់គេប្រហែលទេចាបាទប៉ិនមែនហើយគឺថាមេឌីគឺមានដងខ្លួននឹងឆ្អឹងគឺតុនទៅពេលតែគាត់រំទៅចង្វាក់ចិត្តឆានេះត្រូវប្រើចង្កេះរូបសំជាមួយនឹងវិស្លៀករបស់គាត់គឺថាអត់មានវល់ហើយឬក៏ជោអញ្ចឹងទៅគឺនៅពេលដែលគាត់ចលែងចង្កេះទៅពេលនោះដែលធ្វើឲ្យសុខភាពនៅក្នុងចង្វាក់ចិត្តឆានេះគឺមានភាពស្រស់ស្អាតមែនទែននៅពេលនោះសម្រាប់នារីកើនឡើងខាងកម្រិតទៀតនៅទីកញ្ញាមិនត្រឹមតែនារីទេបរោះក៏មានភាពស្រស់ស្អាតបាទពីព្រោះថាយើងបានសំតាមដៃគូចា៎បាទប៉ុន្តែសម្រាប់វគ្គនេះផងដែរគឺយើងគ្រាន់តែធ្វើការបង្ហាញចំពោះទស្សនវិជ្ជានៅចង្វាក់ចរិតឆាដែលយើងបង្ហាត់នៅលើថ្នាក់ទៅមុខត្រង់ទៅមុខបាទបើសិនជាវគ្គក្រោយៗទៀតយើងនឹងមានការបង្ហាញជាលក្ខណៈរងជាគូចា៎ចា៎ហើយជាបន្តនេះខ្ញុំក៏សូមបង្ហាញនៅចង្កេះវិញម្ដងចា៎ទី1គឺយើងត្រូវបោះជើងស្ដាំទៅក្រោយដល់ចង្កេះរបស់យើងគឺតេទៅជើងស្ដាំហើយកម្ពស់ខ្លួនរបស់យើងគឺនៅលើជើងស្ដាំទាំងអស់ចា៎ចំណែកជើងឆ្វេងគឺយើងត្រូវទុចនៅខាងមុខចា៎ទី2ត្រូវផ្ទេញួនមកមុខចង្កេះគឺទេទៅខាងឆ្វេងចា៎ហើយចំណែកដងខ្លួនហើយនឹងទម្ងន់គឺត្រូវទម្លាក់ទៅលើជើងឆ្វេងទាំងអស់ចា៎បាទចំណែកទី3គឺយើងត្រូវបោះជើងស្ដាំទៅមុខដល់ជើងឆ្វេងបណ្ដេញ2ដងហើយចង្កេះគឺរលាស់ទៅតាមចង្វាក់ជើងរបស់យើងចា៎
cha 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 ឥឡូវចង្វាក់ចិត្តឆាទី1ក៏បានបញ្ចប់ទៅហើយចា៎ឥឡូវខ្ញុំក៏សូមបង្ហាញជូននៅចង្វាក់ចិត្តឆាទី2ចា៎ទី1គឺយើងត្រូវបោះជើងឆ្វេងទៅមុខដោយចង្កេះរបស់យើងតេទៅជើងទៅឆ្វេងហើយចង្វាក់ខ្លួនទាំងអស់គឺត្រូវតេទៅលើជើងឆ្វេងចា៎ចំណែកជើងស្ដាំត្រូវទុកនៅខាងក្រោយចា៎ទី2គឺយើងត្រូវតេចង្កេះពីឆ្វេងមកស្ដាំហើយចង្វាក់ខ្លួនទាំងអស់គឺនៅលើជើងស្ដាំចា៎ទី3និងទី4នេះខ្ញុំក៏សូមបង្ហាញថាជើងឆ្វេងយើងគឺត្រូវថយមកខាងក្រោយដល់ជើងស្ដាំបណ្ដេញជើងឆ្វេងវិញម្ដងចា៎ហើយទៅចង្កេះរបស់យើងគឺត្រូវរលំទៅតាមចង្វាក់ជើងនៃការឈានចា៎នេះខ្ញុំសូមបង្ហាញជូនឆាត់ឆាត់ឆាត់បាទអរគុណណាស់កញ្ញាឈឹមសេរីម៉ៅដែលធ្វើការបង្ហាញជូនប្រជាជនបាទប៉ុន្មានហើយជាមួយនឹងចង្វាក់ច្រើនឆាបាទចង្កេះគឺសំខាន់ណាស់ដូច្នេះខ្ញុំបាទក៏សូមធ្វើការលម្អិតជូនម្ដងទៀតនៅចង្វាក់ចង្កេះនេះបាទជាមួយនឹងចង្វាក់ចង្កេះបាទគឺធ្វើយ៉ាងណាឈានជំហានរបស់យើងទៅណាចង្កេះទៅតាមដែរដូច្នេះខ្ញុំបាទក៏សូមធ្វើការបង្ហាញជូនបាទសូមនៅពេលដែលយើងដាក់ជើងទៅខាងក្រោយនៅពេលនោះចង្កេះរបស់យើងគឺផ្អៀងទៅខាងស្ដាំនៃជើងរបស់យើងដែរនៅពេលដែលយើងទម្លាក់ចង្កេះអស់គឺបានន័យថាយើងក៏រំអត់ដែរចា៎ភាពស្អាតស្អាតក៏ទៅតាមដែរបាទដូច្នេះយើងសូមធ្វើការបង្ហាញជាបន្តទៀតជំហានទី2នៅពេលដែលយើងឈានមកជើងខាងឆ្វេងវិញចង្កេះរបស់យើងក៏មកតាមដែរដូច្នេះឃើញថាចង្កេះរបស់យើងក៏មកខាងឆ្វេងនៅពេលដែលយើងឈានបន្តឆាត់ឆាត់ឆានោះគឺយើងរលាស់ចង្កេះតាមជំហានរបស់យើង2ដងដែរបាទខ្ញុំបាទក៏ធ្វើការបង្ហាញជូនឆាត់ឆាត់ឆាបាទនេះគឺជាចង្វាក់ច្រើនឆា4ចង្វាក់ដើរពីក្រោយមកមុខបាទនៅសល់4ចង្វាក់ទៀតនៅពេលដែលយើងឈានជើងឆ្វេងមួយចំហៀងទៀតរាប់ថា1នោះនៅពេលនោះចង្កេះរបស់យើងក៏មកខាងឆ្វេងដែរបាទដូច្នេះនៅពេលដែលយើងឈានចំហៀងទី2បាទនៅពេលនោះចង្កេះរបស់យើងក៏មកខាងស្ដាំវិញជាមួយនឹងចំហៀងរបស់យើងនៅពេលដែលយើងរាប់ថាឆាត់ឆាត់ឆានោះចង្កេះរបស់យើងក៏រលាស់ទៅតាមចំហៀងនៃការបណ្ឌិតជឿរបស់យើងផងដែរបាទខ្ញុំមកទៅសុំធ្វើការបង្ហាញជូនឆាត់ឆាត់ឆាបាទនេះគឺជាចង្វាក់ចង្កេះដែលខ្ញុំមកបានបង្ហាញជូនដូច្នេះខ្ញុំមកទៅសុំបង្ហាញជូនម្ដងទៀតដើម្បីឲ្យកាន់តែលម្អិតបាទដូច្នេះក៏សូមអញ្ជើញទស្សនានៅពេលដែលយើងឈានជើងមកក្រោយនៅពេលនោះបាទចង្កេះរបស់យើងក៏មកតាមជើងខាងស្ដាំរបស់យើងដូច្នេះចង្កេះគឺមកផ្នែកខាងស្ដាំនៅពេលដែលយើងឈានជើងខាងឆ្វេងវិញនៅពេលនោះចង្កេះក៏មកតាមចំហៀងជើងរបស់យើងគឺមកខាងឆ្វេងបាទនៅពេលដែលយើងឈានជើងបាទឆាត់ឆាត់ឆានៅពេលនោះចង្កេះក៏រលាស់ពីរដងទៅតាមចំហៀងរបស់ចំហៀងជើងបាទដូច្នេះក៏សូមធ្វើការបង្ហាញជូនឆាត់ឆាត់ឆាបាទ4ចង្វាក់ដែលពីក្រោយមកមុខនៅសល់4ចង្វាក់ទៀតបាទនៅពេលដែលយើងឈានជើងឆ្វេងមកខាងមុខនៅពេលនោះចង្កេះក៏រលាស់មកខាងឆ្វេងដែរបាទរាប់ថា1ឈានជើងមកក្រោយវិញរាប់ថា2នោះចង្កេះក៏មកតាមគឺមកផ្នែកខាងស្ដាំវិញដែរបាទនៅពេលដែលយើងឈានជើងឆាត់ឆាត់ឆានោះចង្កេះក៏រលាស់ពីរដងតាមចំហៀងជើងបាទសូមធ្វើការបង្ហាញជូនឆាត់ឆាត់ឆាបាទសូមបាទសូមអរគុណពលថាយើងបានបង្ហាញនៅចង្វាក់ចង្កេះដូច្នេះខ្ញុំបាទក៏សូមអញ្ជើញប្រិយមិត្តទាំងអស់អញ្ជើញទស្សនាជាមួយនឹងចង្វាក់ជើងរួមទាំងចង្វាក់ចង្កេះប្រកបគ្នាតែម្ដងបាទដូច្នេះក៏សូមអញ្ជើញទស្សនាដូចតទៅបាទ1 2 3 1 2 ឆាត់ឆាត់ឆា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 បាទអរលោកស្រីកញ្ញាបានទស្សនាជាមួយនឹងការបង្ហាញទាំងចង្វាក់ជើងក៏ដូចជាចង្កេះនៃចង្វាក់ឆាត់ឆាត់ឆាផងដែរដូច្នេះក៏សូមអញ្ជើញប្រិយមិត្តទាំងអស់ទស្សនាជាមួយនឹងការរំលឹកកំសាន្តជាមួយនឹងក្រុមតារាវិញតោមានជាមួយនឹងចង្វាក់ភ្លេងចា៎ទីបានចា៎បាទដូច្នេះក៏សូមអញ្ជើញទស្សនាដូចតទៅបាទចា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 ชาลูกนาร้องชาชาชาส่งหาจากใบต้นล้นกอดกุ้งกูอ้อยกบเน่สับ
cha lục na rong cha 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 song ha chat bách tung lun coi cung cu ơi có nghe stop cha qua lên mong anh không ngon cho che đưa ra chan về thua ai tới play khó kê tum một mình ban rup on phật than trong nán lên say nia nia bong song song nia ban tê ที่อานั้นอานั้นน่ะทิ้ง